បាទសួស្តីបងប្អូនគ្នាអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងមកបន្តទៅទៅនឹងការប្រើប្រាស់កម្មវិធី Excel 2021ជាបន្តទៀតណាបាទអញ្ចឹងនៅទីនេះយើងនឹងមកនិយាយគ្នាទៅទៅនឹងការប្រើប្រាស់នៅការធ្វើប្រមាណវិធីបូកដកគុណចែកនៅក្នុងកម្មវិធី Excel ណាបាទឬក៏យើងនិយាយសាមញ្ញអាចនិយាយសាមញ្ញថាជាការចងរូបជារូបមន្តផ្សេងៗណាបាទប៉ុន្តែនេះឲ្យយើងគាត់ថាបង្ហាញមូលដ្ឋានគ្រឹះនៃការធ្វើការគណនាសិនហើយចំណែកការចងរូបមន្តផ្សេងៗនោះគឺយើងនឹងនិយាយគ្នានៅវីដេអូក្រោយមួយទៀតណាបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាតើយើងត្រូវធ្វើប្រមាណវិធីយ៉ាងម៉េចនៅក្នុង Excel អញ្ចឹងនៅទីនេះខ្ញុំមានតារាងមួយដោយដាក់ចំនួនទី2ទី1ប៉ុណ្ណេះចំនួនទី2ប៉ុណ្ណេះហើយបន្តមកទៀតខ្ញុំចង់រកផលបូកនៃចំនួនទី1និងទី2ចង់រកផលដកចង់រកផលគុណនិងចង់រកផលចែកនៅទីនេះធម្មតាបើសិនបើយើងជិះកាស៊ីអូឬក៏យើងគណនាខ្លួនឯងយើងយក11នេះមកបូកជាមួយ5ចេញឡើងផលបូកចេញ16ហើយហើយផលដកដូចគ្នាចំនួនទី1ដកចំនួនទី2ផលគុណនេះយើងយកចំនួនទី1ដកចំនួនទី2ហើយផលចែកដូចគ្នាគឺយើងយកចំនួនទី1មកចែកជាមួយចំនួនទី2ឲ្យចេញលទ្ធផលដែរនេះបាទអញ្ចឹងយើងទៅមើលតើតើនៅក្នុង Excel យើងសរសេរយ៉ាងម៉េចដើម្បីឲ្យវាធ្វើការគណនាយើងបាទសូមបញ្ជាក់ផងដែរនៅក្នុងការប្រើប្រាស់នៅការចងរូបមន្តឬក៏ធ្វើប្រមាណវិធីនៅក្នុង Excel គឺយើងមាន2ជម្រើសណាទី1យើងអាចយកលេខធ្វើប្រមាណវិធីជាមួយនឹងលេខបាទទី2យើងមានចម្រើសទី2បើសិនមកយើងចង់ឲ្យកម្មវិធីនឹងវាស្វ័យប្រវត្តិចាប់យកតម្លៃឲ្យអូតូខ្លួនឯងគឺយើងប្រើជាឈ្មោះកាឡាវិញមានន័យថាយើងយកកាឡាមកបូកដកគុណចែកជាមួយនឹងកាឡាណាមួយបាទស្ដាប់ទៅអ្នកស្រីយល់ណាបាទអញ្ចឹងយើងទៅមើលបងប្អូនឥឡូវទី1យើងអត់តន់ប្រើប្រាស់ឈ្មោះកាឡាឯងយើងប្រើជាយើងយកលេខបូកដកគុណចែកជាមួយនឹងលេខវិញអញ្ចឹងខ្ញុំធ្វើឲ្យមើលអញ្ចឹងនៅទីនេះរៀបហោថាយើងអត់ដឹងថាមិនដឹងថាចំនួនទី1បូកចំនួនទី2មិនដឹងចេញណានេះអត់ចេះគិតបាទអញ្ចឹងយើងវាយសញ្ញាស្មាមកហើយយើងចាំថានៅក្នុង Excel បើសិនបើយើងចង់ធ្វើប្រមាណវិធីបូកដកគុណចែកឬក៏ចងរួមផ្សេងៗចាំបាច់ធ្វើវាយសញ្ញាស្មាដាច់ខាតចាំបាច់ធ្វើវាយសញ្ញាស្មាបើអត់វាយសញ្ញាស្មាទេវាចាត់ទុកថាកាឡាមួយហ្នឹងតន័យនៅក្នុងហ្នឹងជាអក្សរឬក៏ជាលេខមិនមែនជារូបមន្តឬក៏ជាការធ្វើប្រមាណវិធីទេបាទអញ្ចឹងចាំណាត្រូវវាយសញ្ញាស្មាសិនតទៅទៀតយើងចង់ដឹងថា11 + 5 ចេញប្រមាណយើង11ហើយលេខ11ចំណែកប្រមាណសញ្ញាប្រមាណវិធីបូកគឺតដែលដូចកណិតជានេះបូកធម្មតាបូកជាមួយ5បាទបន្ទាប់ពីយើងគណនាចប់យើងសេចប់យើងចេញ enter មក enter key យើងចេញវាមកវានឹងធ្វើប្រមាណវិធីយើងបាទអញ្ចឹង11 + 5 ចេញ16បាទចំណែកកន្លែងផលដកយើងគ្នាផលដកយើងវាយសញ្ញាស្មាមកយើងវាយលេខចូល11សញ្ញាដកគឺនៅសារដដែលគឺសញ្ញាដកដកជាមួយ5យើងចេញ enter key មកបាទចេញ6បាទផលគុណដែល like ផលគុណគឺខុសគ្នាបន្តិចគឺយើងប្រើសញ្ញាផ្កាយវិញអញ្ចឹងយក11សញ្ញាផ្កាយណាយើងចេញសញ្ញាផ្កាយបើក្នុងគណិតវិទ្យាយើងប្រើសញ្ញាខ្វែងណាសញ្ញាគុណណាបាទយើងប្រើសញ្ញាខ្វែងតែនៅក្នុងអ៊ីសែយើងប្រើផ្កាយផ្កាយជាមួយនឹង5មានថាយើងគុណណាបាទយើងចេញ enter មកបាទចេញ55ផលចែកដូចគ្នាកណ្ដាថាសញ្ញាគឺយើងវាយសញ្ញាមួយនេះខុសពីចែកផ្នែកមន់ដូចក្នុងគណិតវិទ្យាបាទណាបាទយើងប្រើសញ្ញាចែកមួយនេះទៅក្នុងសេយើងប្រើសញ្ញាមួយហ្នឹងដើម្បីចែកលេខបាទចែកជាមួយ5ចេញប៉ុណ្ណេះបាទអញ្ចឹងនេះគឺយើងធ្វើការគណនាឬក៏ធ្វើប្រមាណវិធីដែលយើងយកលេខបូកដកគុណចែកជាមួយនឹងលេខផ្ទាល់តែម្ដងណាបាទការធ្វើនេះវាចេញប្រមាណវិធីដូចគ្នាប៉ុន្តែនៅពេលដែលយើងយកលេខ
បូកដកកូនចៅជាមួយលេខគឺលទ្ធផលគឺរសារតដែលគឺវាមានការប្រែប្រួលទេនៅក្នុងករណីដែលយើងផ្លាស់ប្ដូរចំនួនទី1ចំនួនទី2ចាំទីហោឡាននេះខ្ញុំផ្លាស់ប្ដូរទៅជា10ទៅជាលេខ10យើងឃើញទេចំនួនទី1 10ប៉ុន្តែកន្លែងផលបូកផលដកផលគុណផលចៃក៏នៅរសារតម្លៃដដែលដោយសារយើងមិនមាននៃការប្រែប្រួលទេគឺ11មក5ដដែលចំណែកកន្លែងនេះ11 15ដដែលបាទអញ្ចឹងនៅទីនេះបើសិនបើយើងចង់ឲ្យពេលដែលយើងផ្លាស់ដូរតម្លៃលេខនៅក្នុងកាលាណាមួយហើយឲ្យលទ្ធផលនៃការធ្វើប្រមាណវិធីឬក៏ចောင်းក្រុមយើងផ្លាស់ដូរលទ្ធផលទៅតាមតម្លៃដែលយើងបានផ្លាស់ដូរនេះគឺយើងមិនប្រើប្រាស់វិធីក្នុងការវាបញ្ចូលលេខដោយផ្ទាល់តែនេះទេគឺយើងប្រើប្រាស់ទៅជាឈ្មោះកាលាវិញឈ្មោះកាលាបែបណានៅក្នុងវីដេអូទីដូចជាវីដេអូទី1នៅពេលយើងប្រើប្រាស់កម្មវិធីសើដំបូងខ្ញុំប្រាប់ថាកន្លែងណាយើងត្រូវអ្វីជាកាលាណាអ្វីជាកាលានេះហើយឈ្មោះកាលាយើងមើលនៅត្រង់កន្លែងមួយនេះណាកន្លែងនេះគឺនេះកន្លែងគេដាក់ C4 នៅពេលខ្ញុំចុចលើកាលាមួយនេះគេដាក់ថា D4 ណាបាទអញ្ចឹងយើងយកជាឈ្មោះកាលាវិញមានន័យថាយើងយកកាលា1ទៅបូកដកគុណចែកជាមួយនឹងកាលាមួយទៀតអញ្ចឹងកាលានេះវារក្សាទីតាំងវានៅដដែលបាទឧទាហរណ៍ថាទីនេះកាលា C4 នេះតម្លៃវាគឺ10កាលា D4 នេះតម្លៃវាគឺ5អញ្ចឹងដល់ពេលដែលខ្ញុំផ្លាស់ប្ដូរតម្លៃទៅជា12អញ្ចឹងមានន័យថាកាលានេះនៅតែ C4 ដដែលហ្នឹងតែតម្លៃវាផ្លាស់ប្ដូរទៅជា12វិញឃើញទេនេះហើយកាលានេះខ្ញុំផ្លាស់ប្ដូរទៅជាលេខ6បាទអញ្ចឹងមានន័យថាកាលានេះនៅតែ D4 ដដែលហ្នឹងគាត់ថាតម្លៃវាផ្លាស់ប្ដូរទៅជាលេខ6អញ្ចឹងនៅទីនេះបើសិនបើយើងយកផលបូកយើងយកកាលាបូកកាលាវិញអញ្ចឹងមានន័យថាទីតាំងកាលានេះនៅតែបូកជាមួយនឹងទីតាំងកាលាមួយនេះដដែលប៉ុន្តែតម្លៃនេះគឺផ្លាស់ប្ដូរនៅពេលដែលយើងធ្វើការកែសម្រួលតម្លៃបាទជាងយើងចេញកាលាទី1ទីមួយសញ្ញាបូកធម្មតាមកកាលាទី2យើងគឺកាលាមួយនេះ D4 ណាបាទជាងមានន័យថាយើងយកកាលា C4 នេះមកធ្វើប្រមាណ3បូកជាមួយនឹងកាលា D4 អញ្ចឹងមានន័យថា Excel វាអត់ខ្វល់ទេតម្លៃនៅក្នុងនេះប្រមាណក៏ដោយឲ្យតែថាយើងចេញ Enter មកវានឹងយកកាលា C4 នេះមកបូកជាមួយកាលា D4 អញ្ចឹងនៅទីនេះកាលា C4 គឺ12កាលា D4 គឺ6 12បូក6គឺ18យើងចេះ enter មកលទ្ធផលចេញ18ឃើញទេបាទអញ្ចឹងទីនេះផលដកដូចគ្នាយើងយកកាលាដកកាលាវិញមកដើម្បីឲ្យនៅពេលដែលយើងកែប្រែតម្លៃនៅក្នុងកាលាឲ្យវាធ្វើការកែប្រែលទ្ធផលដែរណាបាទដកមកយើងចេញ6ដូចគ្នាយើងលុបវាចោលយើងយក12មកគុណផ្កាយជាមួយនឹងទី2នេះដូចគ្នាគឺយើងយកកាលា C4 នេះមកចែកជាមួយនឹងកាលា D4 ហ្នឹងថាបាទអញ្ចឹងទីនេះខ្ញុំសាកផ្លាស់ដូរលទ្ធផលនេះខ្ញុំសាកផ្លាស់ដូរតម្លៃនៅក្នុងចំនួនទី1តើតាលទ្ធផលដែលយើងបានបូកដកគុណចែកនេះដែលយើងបានធ្វើការទីបូកដកគុណចែកនេះវាផ្លាស់ដូរឬក៏អត់ណាបាទអញ្ចឹងខ្ញុំលុបចោលខ្ញុំវាយលេខ10ចូល Enter ឃើញទេអញ្ចឹងតម្លៃនេះវានឹងលោតទៅតាមតម្លៃដែលយើងបានកែប្រែនឹងបាទអញ្ចឹងខ្ញុំសូមបញ្ចូលឲ្យខ្ញុំម្ដងទៀតគឺយើងមានន័យថាកន្លែងនេះគឺយើងប្រើសញ្ញាស្មើ C4 នេះគឺកាលា C4 នេះគឺកាលា D4 អញ្ចឹងយើងយក C4 + D4 បាទអញ្ចឹងមានន័យថាកាលា D4 និង C4 នេះនៅតែបូកគ្នាដដែលអ្វីដែលផ្លាស់ប្ដូរគឺទិន្នន័យដែលយើងបានកែប្រែបាទកន្លែងនេះគឺបែបហ្នឹងណាបាទកែទៅ14ណាអញ្ចឹងតម្លៃវាប្រែប្រួលណាអូខេបាទនេះជារបៀបក្នុងការដែលយើងធ្វើប្រមាណវិធីបូកដកគុណចែកនៅក្នុងកម្មវិធី Excel ណាបាទ
អញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញយើងធ្វើប្រមាណវិធីដោយយកលេខបូកដកកូនចៅជាមួយលេខក៏បានឬក៏បើសិនមកយើងចង់មានភាពងាយស្រួលហើយប្រើប្រាស់បានជារៀងរហូតយើងប្រើជាយើងយកកាឡាឈ្មោះកាឡាទៅបូកដកកូនចៅជាមួយកាឡាវិញបាទអញ្ចឹងដល់ថ្ងៃខាងមុខនៅពេលដែលយើងចង់លុយមនុស្សផ្សេងៗគឺយើងនឹងប្រើប្រាស់វិធីទី2ហ្នឹងគឺយើងយកកាឡាទៅចងជាមួយនឹងកាឡាណាមួយទៀតបាទជារូបមន្តផ្សេងផ្សេងទៅបាទកន្លែងនេះនៅក្នុង Excel នៅក្នុង Excel គឺមានភាពងាយស្រួលមួយគេហៅថាយើងធ្វើប្រមាណវិធីកន្លែងនេះបានណាខ្ញុំនឹងហាញតើយើងធ្វើឲ្យមិនលឿនកន្លែងនេះយើងមិនចាំបាច់វាយសញ្ញាស្មើហើយយកកាឡាមួយនេះមកបូកជាមួយកាឡានេះម្ដងទៀតមានថាកាឡាទៅប្រមាណនេះយើងធ្វើប្រមាណវិធីម្ដងហើយម្ដងទៀតទេនៅក្នុង Excel យើងមានជម្រើសមួយគឺនៅពេលដែលយើងធ្វើចង់ជារូបមន្តហើយមួយយើងអាចធ្វើការយើងអាចធ្វើការ auto fill ឬក៏យើងនិយាយសាមញ្ញយើងអាចគប់យើងនិយាយសាមញ្ញយើងតែនិយាយថាយើង copy រូបមន្តចុះក្រោមណាបាទមានន័យថាយើងមានរូបមន្តគំរូមួយយើងយកកាឡានេះបូកកាឡានេះមានន័យថាខាងក្រោមនេះដូចតែគ្នានឹងគាត់ឡាផ្លាស់ដូរជាប្រភេទកាឡាវិញអញ្ចឹងយើងអាចមានជម្រើសមួយគឺយើងយកម៉ៅមកចុចនៅត្រង់កាឡាដែលយើងបានចង់រូបមន្តហើយយើងយកម៉ៅpointer យើងនេះមកដាក់ចុងខាងក្រោមខាងស្ដាំនេះឲ្យចេញសញ្ញាបូកពណ៌ខ្មៅបែបនេះខ្ញុំប្រៀបមើលបន្តិចបាទឲ្យចេញសញ្ញាបូកពណ៌ខ្មៅបែបនេះមកបន្តមកទៀតយើងចេញម៉ៅឆ្វេងម៉ៅឆ្វេងចប់ហើយយើងអូសចូលក្រោមមកយើងអូសរហូតដល់កាឡាបញ្ចប់របស់យើងបាទឃើញទេអញ្ចឹងវានឹងធ្វើការនេះផ្លាស់ប្ដូរនៅឈ្មោះកាឡាហើយប្រមាណទីបូកតដែលមានន័យថាខាងលើនេះគឺជារូបមន្តគំរូនៅពេលយើង copy ចូលក្រោមវានឹងធ្វើការផ្លាស់ប្ដូរកាឡាដោយអូតូខ្លួនវាណាឃើញទេ C5D5 ណាបាទចឹងផតបងផតដល់ដូចគ្នាយើងយកម៉ៅម្នាក់ខាងចុងខាងក្រោមនេះចេញសញ្ញាបូកពណ៌ខ្មៅចេញមកឆ្វេងចប់ហើយអូសចូលក្រោមមកឃើញទេឬរាល់ហើយដូចគ្នាយើងយកម៉ៅម្នាក់ចុងខាងឆ្វេងខាងស្ដាំខាងក្រោមនេះចេញសញ្ញាបូកពណ៌ខ្មៅអូសចូលក្រោមមកបាទឃើញទេបាទដូចគ្នាណាអូខេឬរាល់ខ្ញុំប្រាប់វិធីមួយទៀតលឿនដែរនៅទីនេះយើងអាចមិនចាំបាច់អូសវាទេមិនចាំបាច់ដាក់ចេញសញ្ញាបូកពណ៌ខ្មៅហើយជិះមកឆ្វេងអូសចូលក្រោមទេយើងអាចមានវិធីមួយទៀតគឺយើងយកម៉ៅមកដាក់ pointer យើងមកដាក់នៅជ្រុងនេះចេញសញ្ញាបូកពណ៌ខ្មៅដូចគ្នាយើងចេញមកឆ្វេងពីរដងវិញឃើញទេចេញដូចគ្នាមានន័យថាវានឹងវានឹង copy រូបមន្តនឹងចុះក្រោមរហូតដល់កាឡាចុងបញ្ចប់បាទហើយវិធីនេះក៏ងាយស្រួលដែរណាបាទយើងយកម៉ៅមកដាក់ខាងចុងខាងក្រោមនេះចេញសញ្ញាបូកពណ៌ខ្មៅយើងចេញមកឆ្វេងពីរដងឃើញទេយើង auto fill ខ្លួនឯងណាបាទជីមកឆ្វេងពីរដងមកឆ្វេងពីរដងឃើញទេបាទអញ្ចឹងយើងគិតថាមួយណាស្រួលយើងអាចប្រើវិធីមួយនឹងចោះណាបាទគឺវា copy រូបមន្តឲ្យយើងដូចគ្នាវិធីទី1ទី2ហ្នឹងណាបាទអូខេអញ្ចឹងការបង្ហាញទៅទៅនឹងការប្រើប្រាស់នៅការធ្វើបានជីបុកដកកូនចែកក្នុង Excel គឺមានប៉ុណ្ណឹងខ្ញុំសូមបញ្ជាក់ឡើងវិញនៅពេលដែលយើងធ្វើប្រមាណវិធីឬក៏ចង់មើលផ្សេងៗចាំបាច់ត្រូវវាយសញ្ញាស្មើបាទហើយសញ្ញាបូកដកគឺដូចក្នុងរៀបជាសញ្ញាគុណគឺយើងប្រើសញ្ញាផ្កាយចំណែកសញ្ញាចែកគឺយើងប្រើសញ្ញាចែកស្លាស់ហ្នឹងណាបាទហើយដើម្បីឲ្យការប្រើប្រាស់បានយូរហើយយើងឲ្យកម្មវិធីគិតគណនាអូតូខ្លួនឯងគឺយើងប្រើជីឈ្មោះកាឡាវិញយើងណាយើងយកកាឡាទៅបូកដកកូនចៅជាមួយកាឡាណាមួយផ្សេងទៀតចឹងទៅឬក៏យើង
កាន់ចង់តកនេជាលេខយើងក៏អាចយកលេខបូកដាក់កូនចៃលេខទៅក៏បានដែរណាបាទអូខេអញ្ចឹងនៅក្នុងវីដេអូនេះយើងបញ្ចប់ត្រឹមប៉ុណ្ណឹងហើយយើងនឹងបន្តទៅទៅនឹងការចងរូបមន្តផ្សេងផ្សេងនៅក្នុងកម្មវិធី Excel នៅវីដេអូបន្តបន្តទៀតណាបាទហើយអ្នកនរគ្នាកុំភ្លេចចុច Subscribe ចំពោះអ្នកដែលបានចូលមើលថ្មីដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតណាបាទអរគុណច្រើន